សិស្សសិស្សានុសិស្សទាំងអស់គ្នាបាទជួបខ្ញុំនឹងវីដេអូភាគទី3តទៅនឹងកណនីលំហាត់គឺយើងចូលសរសេរចំនួនកំប្លែងនេះជាទម្រង់ពិតកណិតដែលសិស្សស្មើនឹង a បូកជាមួយនឹង e b ដែល b នេះជារបស់ a បាទខ្ញុំលើកថ្ងៃតទៅទៅនឹងការចែកវាវិធីចែកកំប្លែងមានន័យថាយើងត្រូវរកវាបំបាយវាទៅជាទម្រង់ពេជ្រកណិតជាបាទកណិតបាទទី1ដូចគ្នាក៏គេឲ្យ1បូកជាមួយនឹង2 e ទាំងអស់ហ្នឹងចែកជាមួយនឹង1ដកនឹង e អញ្ចឹងយើងតាំងមកតាំងអាសិតហ្នឹងស្មើនឹងសំណុំកនេះមកបន្ទាប់មកយើងបានសិតយើងត្រូវការគុណនឹងកសោមឆ្លាស់អញ្ចឹងយើងគុណកសោមឆ្លាស់អាក្រោមអញ្ចឹងបើសិនវាបូកយើងបានដក1នេះយើងមើលបើសិនជា1ដកនឹង e យើងត្រូវគុណកន្សោមឆ្លាស់វាគឺ1បូកជាមួយនឹង e គុណអាក្រោមនឹងប្រមាណឥឡូវយើងត្រូវគុណនឹងប៉ុណ្ណឹងវិញដើម្បីសម្រួលដូចដើមវិញពេលយើងគុណនឹងកន្សោមឆ្លាស់ហើយបន្ទាប់មកយើងត្រូវគុណពលិតអាកន្សោមភាគយកនេះហើយភាគបែងយើងចូលដល់ហើយភាគបែងចូលជាទម្រង់ហើយនេះតែខ្ញុំដាក់ចំណាំនេះមានន័យថា a បូកជាមួយនឹង b កថានឹង a ដក b ស្មើនឹង a ការ៉េដក b ការ៉េបាទនេះឃើញហើយអានឹងខ្ញុំដាក់ចំណាំនេះហើយអញ្ចឹងសរសើរអញ្ចឹងបងប្អូនអាចមើលបានអញ្ចឹងយើងគុណពលិតមក1គុណឲ្យ12គុណនឹង1បាទអទៀត1គុណនឹង e បាន e 2គុណនឹង 2e បាន 2e ការ៉េបាទ 2e ការ៉េនេះហើយ e ការ៉េនេះយើងស្មើនឹងដក1អញ្ចឹងយើងឃើញហើយដក1នេះចេញមកវាបានដក2ដក2បូក1ស្មើនឹងដក1ហើយ2e បូកជាមួយនឹង e ស្មើនឹង 3e ហើយ e ការ៉េ1ការ៉េស្មើ1 e ការ៉េស្មើដល់1ដល់1នឹងដកនេះវាបូកអញ្ចឹង1បូក1ស្មើនឹង2បាទពីបែងនេះស្មើ2អញ្ចឹងយើងផ្ដាច់វាមកផ្ដាច់វាដើម្បីចូលជាទម្រង់ពេជ្រកណិតអញ្ចឹងស្មើនឹងដក1លើ2បូកជាមួយនឹង3 3លើ2 e បាទនេះជាទម្រង់ពេជ្រកណិតវាបាទសូមចូលទៅមហាមួយទៀតចំណុចខ z ស្មើនឹង1ដកជាមួយនឹង e ចែកឲ្យ1ដកនឹង2 2e យើងត្រូវការតាំងវាដូចគ្នាតាំងវា z នេះស្មើនឹងចំណុចហ្នឹងបាទដោយសារនេះវាអត់មានទេខ្ញុំខកចែកទៅទេអញ្ចឹងយើងបានជីកបាន z ជាត្រូវការគុណនឹងកន្សោមឆ្លាស់ដូចគ្នាបាទនេះខ្ញុំគុណនឹងសំឆ្លាស់ទៀតហើយគឺឆ្លាស់របស់ភាគបែងនេះគឺ1ដកនឹង 2e យើងគុណនឹងសំឆ្លាស់នោះបាន1បូកជាមួយនឹង 2e ហើយក្រោមគុណនឹងសំឆ្លាស់ប្រមាណឥឡូវត្រូវបគុណនឹងវានឹងដែរបន្ទាប់មកយើងសម្រួលវាដើម្បីដូចដើមវិញអញ្ចឹងអានេះយើងចូលទម្រង់ទៀតហើយជាចូលទម្រង់a បូក b កតានឹង a
ដក3វាស្មើនឹង a ការ៉េដក b ការ៉េដូចអាលើដែរអញ្ចឹងពីយើងចូលហើយនឹងដឹងហើយអញ្ចឹងយើងគុណពលិទ្ធភាគយកហើយសំភាគយកយើងត្រូវគុណពលិទ្ធអញ្ចឹងដក1នេះយើងគុណមក1ដល់ 2e យើងគុណមក1បាន1បាន e តបមក1 2និង1នេះបាន 2e 2e និងដល់ e បាននឹងដល់ 2e ការ៉េអានេះយើងចូលទម្រង់ a + b កតានឹង a ដល់ b បាន a ការ៉េដល់ b ការ៉េពេលយើងគុណហើយយើងត្រូវស៊ីសងយើងស៊ីសងវាមកអ៊ីក្រេនេះស្មើដល់1ដល់1និងដល់2វាស្មើនឹង2បាទដល់1គុណនឹងដល់2វាស្មើនឹង2 2បូក1ស្មើនឹង3នេះហើយនេះយើងដូចគ្នាដែរ 2e ដកនឹង 1e ដល់ 1e វាស្មើនឹង 1e ហើយភាគបាយវាស្មើនឹង5បើមិនជឿយើងធ្វើមកនេះអានេះបាន1អានេះបានដកដក4ដក4ដក4នេះគុណនឹងដកបានបូក4ដក4គុណឲ្យដកនឹងបានបូក4អញ្ចឹង1បូកនឹង4ស្មើនឹង5អញ្ចឹងយើងផ្ដាច់មកផ្ដាច់ពីបែងមកបាន3ចែកឲ្យ5 e ចែកឲ្យ5បានវាចូលជាតម្រងពេជ្រកណិតហើយបានហើយដូចនេះចំនួនពេជ្រកណិតសេតស្មើនឹង3លេខ5ចែកឲ្យ e លើលេខ5បាទចូលទៅសំខាន់មួយទៀតចំណុចកz ស្មើនឹង1បូកជាមួយនឹង 3e ចែកឲ្យ3បូកជាមួយនឹង e ទាំង z ដូចគ្នាមិនខុសតែទេទាំង z ស្មើនឹងសំណុំកតមកយើងយើងបានយើងបាន z គុណនឹងកន្សោមឆ្លាស់ហ្នឹងបានដកនឹង3គុណនឹងអាចសម្រួលមកទៅពេលដើមវិញបន្តវិញយើងគុណពលិទ្ធគុណពលិទ្ធមកបាន3បូកជាមួយនឹង 9e ដកនឹង e ដកនឹង 3e ការ៉េហើយអានេះចូលយើងតម្រង់ a + b ដក b a + b កតានឹង a ដក b លើកជាការ៉េបាន10អញ្ចឹងយើងមើលអានេះបានដក 3e ការ៉េ e ការ៉េស្មើដក1ដក1នឹងដក3វាស្មើនឹង3 3បូក3ស្មើនឹង6 9ការ៉េដកនឹង e វាស្មើនឹងដក 8e លើ6លើ10សំទោសអញ្ចឹងសិតយើងដាច់ជាបែបមក6លើ10 8e លើ10អញ្ចឹងយើងសម្រួលទៀតមកដើម្បីឲ្យវាទៅវាមានភាពបែកហ្នឹងតូចវិញសម្រួលមកអានេះសម្រួល7មកអានេះសម្រួល2សងខាងមកអញ្ចឹង6ចែក2បាន8 10ចែក2បាន5អញ្ចឹងហើយបានជាតម្រងពេជ្រកណិតហើយនេះតម្រងពេជ្រកណិតគឺស្មើនឹង z ស្មើនឹង3ចែកឲ្យ5បូកជាមួយនឹង4ចែកឲ្យ 8e បាទសូមអរគុណសម្រាប់សិស្សានុសិស្សដែលចូលទស្សនាមានតម្លៃដែលចូលទស្សនាវីដេអូរបស់ខ្ញុំសូមអរគុណសូមជម្រាបលា